សួស្តីបងប្អូនអរគ្នាបាទនេះគឺជា Kia Sonet បងប្អូនណាពណ៌ថ្មីពណ៌ទឹកប៊ិចកម្ៅបងប្អូនណាបាទពណ៌នេះមានតែមួយគ្រឿងទេសម្រាប់025 X Line តម្លៃ26,900ពួកយើងថែម option ថ្មីបងប្អូនណាបាទស៊េរី25ថែម3 option បាទមានដូចជា Smart Key បញ្ឆេះពីចម្ងាយនិងប្រព័ន្ធសាក់ទូរស័ព្ទឥតខ្សែឬក៏ wireless charge ទេបងប្អូនបាទហើយរូបរាងស្អាតមែនទែនពណ៌នេះគឺពណ៌ស្អាតបងប្អូនណាពេញនិយមវាមើលទៅគឺវាប្លែកបងប្អូនបាទហើយខ្ញុំនិយាយ spec ពីប្រវែងរបស់រថយន្ត Kia Sonet នេះបាទទទឹងរបស់រថយន្តនេះគឺ1ម៉ែត្រ7បងប្អូនណាទទឹងណាបងបណ្ដោយគឺ4ម៉ែត្រ1ជាងបងប្អូនណាសម្រាប់បណ្ដោយបាទហើយយើងមាន Smart Key នេះប្រភេទ option keyless entry បងប្អូនណាបាទ keyless entry សម្រាប់យើង unlock បានពីភាសានេះជាប្រភេទ smart key បងប្អូនណាបាទហើយនេះគឺជាកៅអី auto ដែលយើងអាចសេរីកម្ពស់ទាបតម្លាក់កៅអីបាទទៅមុខថយក្រោយបាននេះគេហៅ full set auto សម្រាប់កៅអីបងប្អូនណាបាទគឺវាមាន option ពេញបាទហើយមួយទៀតគឺមានប្រព័ន្ធតម្លាក់ភ្លើងបាទនេះយើងអាចតម្លាក់ភ្លើងខ្ពស់ទាបបានចុះចំណោតក៏យើងមានដែរអ្វីដែលពិសេសគឺមាន cruise control បាទនេះគឺ control ហើយយើងមាន smart key បងប្អូនបាទចឹងឥឡូវនេះប្រភេទជា Sonet យ៉ាងឡើយគឺមាន smart key បាទនេះ smart key បាទ smart key បងប្អូនណាបាទប្រហែលបងប្អូនចំចំហ្មងទៅបាទហើយនេះគឺជាប្រព័ន្ធ wireless charge ហើយអេក្រង់ធំបងប្អូនណាបាទ option full ដបបើកអញ្ចឹង option គេមានដបបើកទៀតហើយកៅអីនេះគឺមានកៅអីត្រជាក់បាទទាំង driver និង passenger បាទអញ្ចឹងមានកៅអីត្រជាក់ខ្យល់ទៅទៅដល់3កម្រិតបាទហើយនេះគឺជាផ្នែកខាងក្រោយបាទទូលាយមានសិនចាក់ក្រោយទៀតបងប្អូនណាគេសាក់ទូរស័ព្ទក៏មានដែរបាទពណ៌ស្អាតមែនតើអញ្ចឹងបងប្អូនចង់តាក់ទងមកបានប្រភេទអឺគេសូននេះគឺលក់ដាច់មែនតើបងប្អូនណាបាទដោយសារទំហំធំហើយកន្លែងដាក់អីវ៉ាន់ខាងក្រោយនេះគឺដាក់បានច្រើនផ្នែកខាងក្រោយគឺដាក់អីវ៉ាន់បានច្រើនមែនតើបាទនេះផ្នែកខាងក្រោយដាក់អីវ៉ាន់បានច្រើនអញ្ចឹងបងប្អូនចំណាប់អារម្មណ៍តាក់ទងមកផ្ទាល់បានណាបងប្អូនបាទពណ៌ថ្មីបាទអរគុណបងប្អូនអរគ្នាចឹងសេវាកម្មបងរំលោះអាចបងបាន25ខេត្តក្រុងរំលោះសុទ្ធក៏បានដែរបាទយើងមានគ្រប់ពណ៌មាននៅក្នុងស្តុកតែម្ដងអរគុណបងប្អូនអរគ្នាព័ត៌មានបន្ថែមតាក់ទងមកផ្ទាល់បងប្អូនណាបាទ។